សួរបាទប្រិមត្តតានិយមតាមដានរកការផ្សាយផ្ទាល់របស់អភិសិទ្ធវត្តអេស20ក៏ដូចជា TV K01 បាទគណៈពីដែរឃើញថាមានអកណ្ណីអគ្រោះអ្នកចរាចរណ៍ទៀតហើយបាទប្រិមត្តទូនជននៅនៅយើងនៅក្នុងនៅនឹងខ្នល់អតិភ្លើងនេះតែម្ដងបាទគឺនៅនឹងទឹកដីបង្កក់បាទឡោចាបាទអូមានពីណាគេមានពីណាចាប់បានផាក់លេឡានអីបើទៅបានដែរផាក់លេអញ្ចឹងបងសុខបើហាបើនេះសំខាន់អីវិញអានេះអ2 BE 12 13បង2 BE 12 13 2 BE 12 13ឡានម៉ាក់អីវិញឡានម៉ាក់អីអត់ចាំចាំទៅផាក់លេអីអូអូអូអានេះទៅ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 បាទបងសមាជិកបានដល់សមាជិកដល់លោកបាទបងសមាជិកមកណាបងសមាជិកហ្នឹងហើយសមាជិកមកដល់ណាសមាជិកបងអត់ដល់កាច់ទៅទៅឃើញបងចុះតាប្រៃបងឯងប្រៃបងឯងណាប្រៃបងឯងបើកទៅឯងអត់ទេបើកទៅសមោះអើយបងទៅប៉ែអូទៅប៉ែអស់ហើយឯងអ្នកបើកនឹងត្រូវមិនបងឯងហើយបងខ្ញុំបងអូបងបង្កើតបាទអញ្ចឹងយើងជិះក្នុងកង់3នឹងជិះទាំងអស់គ្នាមិញហ្នឹងហើយអីអូជិះមកពីណាវិញបងជិះមកណាវិញមកពីកោះពេជ្រមកដល់លេងកោះពេជ្រហើយបាទហើយតោះមកដល់កន្លែងកាត់ហេតហ្នឹងគឺឃើញរថយន្តម៉ាក់អីគេមិញបងឯងដឹងបញ្ជាក់ទេអត់ចាំម៉ាក់តែចាំផ្លាក់លេខផ្លាក់លេខម្ដងទៀតបងអានផ្លាក់លេខម្ដងទៀតលោកដល់លឺដល់សមត្ថកិច្ចយើងបាទសមត្ថកិច្ចយើងគាត់បានបាទផ្លាក់លេខប៉ុន្មានណា2BE 12 13 បាទ 2BE 12 13អញ្ចឹងសូមអរគុណខ្ញុំបាយកានហ្នឹងបាទ 2BE 12 13ដល់អត់ដឹងម៉ាករថយន្តទេបាទប្រិមត្តឥឡូវឃើញថាបុកគាត់ពីក្រោយហើយបណ្ដាលឲ្យលបោះមិនលបោះម៉ាននេះបងលបោះម៉ាននេះ5នាក់មាន5នាក់ហ្នឹងត្រូវមិនបងឯងខ្លះអ្នកណាខ្លះទី1ម៉ែទី2ទី4ទី5ខួយអូសិតដល់បងប្អូនយើងទាំងអស់ហើយទៅពេទ្យណាមិញទៅពេទ្យណាទៅគេអត់ដឹងថាទៅពេទ្យណាហោះខ្ញុំមកអត់ទាន់ណាព្រោះបាទខ្ញុំទៅពេទ្យមិញមិនទៅមិញបងអត់ទាន់ដឹងពេទ្យណាអត់ទាន់ដឹងពេទ្យណានេះអឺឥឡូវហ្នឹងហើយសូម2BE 2BE 12 13ផ្លាកលេខបាទរថយន្តដែលគាត់អឺបុកកង់3របស់គាត់ដែលគាត់ជិះមកគ្រួសារតែម្ដងបាទប្រិមត្តទូរជនគឺជិះមកគ្រួសារតែម្ដងគាត់មកពីដើរលេងកោះពេជ្រហើយឥឡូវហ្នឹងឃើញថា2 3 10 12 13បងកង់3និយាយដល់ទៅប្រកាសដល់លេខឡានទៅ2 3 បាទនេះបង12 13 12 13ដាក់លេខឡានអីគេដែរបាទបាទហើយបងហ្នឹងហើយនេះហើយឥឡូវហ្នឹងបាទអបអូនស្រីនេះគឺសិតតែគ្រួសារគាត់ទាំងអស់បាទឥឡូវឃើញថាយើងទៅមើលសភាពកង់3ហើយលបួសហ្នឹងតាំងពីម្ដាយក៏ដូចជាបងបកើតគឺចំនួន5នាក់បាទត្រូវមិនជូនទៅមន្ទីរពេទ្យហើយហើយកង់3របស់គាត់នេះគឺរងការខូចខាតខាងស្ដាំបាទគឺខាងស្ដាំហ្នឹងក៏ពត់ខ្ទេចអស់ហើយបាទប្រិមត្តទូរជនបាទឥឡូវឃើញថាបងអូនស្រីកំពុងតែទង្ហោយំបាទបាទដល់ណាស់បាទគឺអាចជាបានមកផ្ទះនេះគាត់អ្នកជីនេះបងណាអូមកពីកោះពេជ្រជាមួយនេះបងគាត់ខ្ញុំទៅផ្ទះខ្ញុំនៅទូសកាយទៅគាត់មកណាបាទហើយផ្ទះគាត់នៅណាវិញបងចេះចិត្តនេះដែរបងណាបាទហើយមាននឹងថាឡាននឹងរត់ទៅណាទេមិញ
មានដឹងអត់គាត់លើថាអ្នកនឹងគេថាចេញមកពីនោះមកចេញមកពីក្រោលពីក្រោលពីភ្លើងហ្នឹងឯងអូ2 BE 12 13 បាទដល់ឥឡូវបាទ2 BE 12 13បាទរថយន្តដែលបុកកង់3បងអូនស្រីនេះដែលមកគ្រួសារតែម្ដងបាទគាត់ត្រឹមថ្ងៃនេះគឺគាត់បានទៅដើរលេងកោះពេជ្រហើយពីមកដល់កន្លែងខ្លោតទីភ្លើងនេះគឺនេះខណ្ឌទូកកបាទនៅខណ្ឌទូកកបាទគឺនៅនឹងជាប់នឹងស្រែរៀបស្រែលៀបបាទនៅជាប់នឹងស្រែលៀបបាទហើយបុកពីក្រោយយ៉ាងពេញលំហឹងមិនដាល់ឲ្យមកគ្រួសាររបស់គាត់ហ្នឹងគឺរបួស5នាក់បាទគួរឲ្យអនុធម៌មែនទែនបាទត្រូវបញ្ជូនទៅមន្ទីរពេទ្យហើយបាទគឺរបួស5នាក់បាទប្រិមត្តហើយសូមបាទហ្នឹងហើយសូមមកជួយខមមិនផ្លាកលេខបាទរថយន្តផងបាទគឺ2 BE 12 13ដោយមិនដឹងថារថយន្តជាម៉ាកអីបាទអត់ដឹងជាម៉ាកអីដែរហើយនេះផ្លាកលេខបាទពួរធំៗបាទនេះហើយនេះមករថកង់3របស់គាត់បាទបងអត់មានលេខខាងអ្នកស្មីតបងអាចកោទៅបងពេលដែលឡានមកហ្នឹងបុកធ្លាក់មើលមកអីបងខ្ញុំមកអត់ទាន់ទេបងតែបងគាត់ថាមានត្រឡប់កង់ឃើញឥឡូវអ្នកឃើញហៅការទៅណាអ្នកឃើញហៅការចិត្តទៅទុកអារម្មណ៍សម្រួលអារម្មណ៍ឲ្យអាចតាក់ទងនឹងសាច់ញាតិសិនបានឯងបង3បាទជួយកាលណាបើកង់3នឹងក៏មានបាទយើងអត់ទាន់ដឹងដែរបាទប៉ុន្តែតាមប្រជាពលរដ្ឋដែលគាត់ឃើញថារថយន្តហ្នឹងគឺបុកពីក្រោយតែម្ដងហើយអ្នកនៅកង់3ហ្នឹងគឺក្លាប់បាទកង់3ដែលត្រូវអ្នកដែលរងគ្រោះបួស5អ្នកហ្នឹងគឺក្លាប់តែម្ដងបាទគឺមានតាមពីម្ដាយបាទមានតាមពីម្ដាយមានតាមពីបងប្រុសហើយមានតាមពីសាច់ញាតិរបស់គាត់គឺ5អ្នកបាទគឺបានត្រូវបញ្ជូនទៅមន្ទីរពេទ្យទាំងអស់ហើយឡូវបងស្រីហ្នឹងគាត់មកបាទគាត់យំនឹងហ្នឹងខ្ញុំផងទៅមិនបាយបានខ្ញុំឡើងមកអញ្ចឹងណាបាទឥឡូវបងអាយខ្ញុំអាចយកបងណាបងបងចេះសួរសាច់ជាតិបាយមើលតាឥឡូវខ្ញុំនឹងព្រមទេបងចេះសឹងបងអាចក៏ស្អាតតាមទេបងអីប្តីបបាយមកអ្នកបងជុំទៀតប្តីម៉ាស់នេះបងអូនមកអ្នកបងអូនឯងទៅថាលពោះហាងណាបាទឲ្យឃើញថាអូបាទជួយដាក់ជាអរិបបាទដល់កសោកខាងតើជួយបាទខ្ញុំអង្គតែអង្គុយជុំបាទគាត់គាត់ខាងទៅផងណាព្រោះបាទផ្លូវនេះប្រហែលជាកាមេរ៉ាចាប់មិនបានទេអង្ឹតឈឹងបាទប្រហែលអង្ឹតហ្នឹងឯងព្រោះថាអង្ឹតបាទប្រហែលគឺនេះភ្លើងដែរភ្លើងបំភ្លឺនេះគឺភ្លើងនេះខ្ញុំឯងបាទផ្លូវនេះអង្ឹតណាបើសិនជានេះក៏ចាប់បានដែរកាមេរ៉ាបាទប្រហែលនឹងជាស្រ័យអូនអូនឥឡូវបន្តពេលនេះអូនសុខបារម្ភសិនបានទេអូនបងជឿជាក់ថាបងប្អូនអូនអត់អីទេណាអូនណាអូនសុខបារម្ភសិនអូនឯងកុំមានចិត្តមួយថាគិតអីប្រទេសណាអូនស្រាប់តែបនស្រន់ធ្វើមិនឲ្យគាត់មានឲ្យកុំឲ្យមានអីគ្រោះថ្នាក់ដល់គាត់ណាអូនណា
ឥឡូវអូនឯងដឹងថាកង់3ហ្នឹងបងបងប្អូនអូនឯងក៏គាត់ទៅជួគេស៊ីទេបើគាត់តាបងបើគាត់អូនឯងបាទហើយឥឡូវមានអ្នកនៅប៉ែតអូនអាចជួយសាក់សួរគាត់ប្រមាណទៀតបានទេទៅសួរមើលត្រូវខ្លួន3នាក់គឺត្រូវខ្លួន3នាក់ខ្លួនហ្នឹងត្រូវកន្លែងណាវិញឲ្យនឹងអូនបើខ្ញុំឲ្យនឹងខ្លួនខ្ញុំអូអូមួយខ្ញុំវាតូចជាងគេបាទបុកនៅស្រុកទៀតមកអីបងចាក់ទៅកាត់ទៅឡាប់ទៀតអូក្លាប់ទៀតបងអូបាទមិនហៅមិនដានព្រមិតទៀតអាចជួយដល់បងអាចារ្យចូលនេះគឺឲ្យស្គាល់បងបាទនិយាយថាមិនដឹងអូនជួបគ្នាមកទីនេះបងហើយឲ្យបាទភាសារបស់គាត់នឹងអើមើលនេះបលីមកបលីទៀតឡានមកអីឥឡូវបងសម្បត្តិចិត្តចុះមកទីតាំងកន្លែងនេះហើយឡានមកអីឡានមកអីបលីមើលបាទបាទឥឡូវបងអាចនេះអាចនេះជួបជួបសម្បត្តិចិត្តបាទបងបារម្ភសិនបងបងបារម្ភសិនបាទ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 5នាក់បាទ5នាក់4 4 3នាក់2 3 12 13បាទសូមប្រិមិត្តជួយខមមិនផ្លាក់លេខរថយន្តផងបាទគឺព្រោះអំណោយធម៌មែនទែនបាទគឺវា5នាក់បាទគឺ5នាក់ក្នុងគ្រួសារបាទគឺលបុះទាំងអស់ដល់ឥឡូវលំនឹងគឺថាលបុះខ្លួន3នាក់បាទគឺម្ដាយនិងប្អូនហើយនិងបងបាទលបុះទី2យ៉ាងម៉េចទេបាទគឺខានទូកក៏ជិះពេញក៏តែម្ដងគណៈពេលនេះគឺថាបង្កមានការអ្នកបងប្អូនពីក្រោយតែជាលក្ខណៈក្នុងគ្រួសារបាទប្រិមត្តជនយើងជួយខមមិនផ្លាក់លេខផងបាទដើម្បីដឹងដល់សមាជិកក៏ដូចដល់លញ្ញាធរដែលគាត់បាទគាត់បានដឹងផ្លាក់លេខបាទឲ្យបានចាយចាយបាទហ្នឹងហើយក្មេងបាទក្មេងបាទទៅជាមួយគាត់ម្នាក់ផងដែរបាទក្នុងឯកសារចូលនេះឲ្យបាទអរគុណច្រើនបាទអរគុណច្រើនដែលបងប្អូនប្រិមិត្តដែលគាត់បានខមមិនផ្លាក់លេខបាទយើងដល់ឲ្យបានដល់ដល់សមាជិកឲ្យសូមមេត្តាសមាជិកជួយមេត្តាបាទមេត្តាជួយស្រាវជ្រាវនៅផ្លាក់លេខផងបាទគឺគាត់ទាំងគ្រួសារតែម្ដងបាទទាំងគ្រួសារតែម្ដងបាទគឺដល់ពូបាទដែលបងប្អូនជាពលរដ្ឋតែឃើញនៅទីតាំងកន្លែងនោះគឺបានបញ្ជាក់ហើយថាបាទស្លាកលេខខ្ញុំពេញ2BO1213សូមបញ្ជាក់ម្ដងទៀតខ្ញុំពេញ2BO1213បាទស្លាកលេខជនជនដែលបង្កព្រោះអ្នកចរាចរតដោយមានភាពសុខមកទៅបាទហើយចំពោះករណីនេះគឺបាទបាទហើយឃើញថាបង្កមានការអភ័យផ្អើលនៅទីនេះគឺសម